តែនតែនចារដូវកាលគ្រីស្មាស់មកដល់ហើយបងប្អូនចាខ្ញុំរើសយកវីដេអូពីឆ្នាំទៅខ្ញុំទៅលេងនៅប្រទេសបារាំងបងប្អូនចាទៅលេងនៅស្រុកបារាំងនៅតំបន់ដែលគេល្បីឈ្មោះតំបន់ Strasbourg ហើយនិង Colmar ចាអូយតំបន់នេះខែ Christmas ហ្នឹងគឺថាមនុស្សជាន់កគ្នាទៅលេងបងប្អូនចាមនុស្សច្រើនមែនតើឡើងស្អិចស្កះហ្មងណាបងប្អូនចាផ្លូវខ្លះហ្នឹងឃើញតែក្បាលមនុស្សទេបងប្អូនទាំងខ្ញុំទាំងគេចង់ទៅលេងគ្រួសារខ្ញុំគាត់ចង់ទៅឲ្យបងប្អូនឃើញអ្នកផ្ទះគេខ្ជូតខ្ជូតណាស្អាតស្អាតមែនតើខ្ញុំឃើញតែតម្លៃមិនថោកទេបងប្អូនអើយមួយខ្ញុំគិតថាបើតាមខ្ញុំចាំប្រហែលជា50 60អឺរ៉ូមួយមួយផ្ទះទូចទូចខ្ជូតខ្ជូតហ្នឹងណាផ្ទះប្រពៃណីនៅតំបន់ហ្នឹងបងប្អូនហើយនេះខូលម៉ាចាតំបន់ខូលម៉ាស្អាតចាគេមានព្រែកមានផ្ទះធ្វើពីឈើមានពណ៌សូកូឡាពណ៌អីចឹងណាស្អាត Merry Christmas. ទៅត្រជាក់ខ្លាំងណាបងប្អូន។